ម៉ែកូនលយវុយវិញស៊ីកំរាមហ នេះនេះទូកជាសេរីមហួរមហាប្រសើរជាបាទជាអ្នកព្រះចុងមហាក៏បានដឹកនាំព្រមយល់ភពាបដាការថ្នាក់ការស្លាផ្នែកជើងទាំង36មុខដើម្បីចូលមកចែកចែងស្ដីតំណែងគ្រូបាមហាទេពមហាមន្ត្រីខាងគ្រូស្រីនៅទីពលិព្រឹងនេះឥឡូវនេះខ្ញុំបានធ្វើដំណើរមកទល់មុខគេថាទៅមុខខ្លងទ្វារអលោកហើយតែខ្ញុំបានមិនទាន់ហ៊ានចូលទេដូច្នេះខ្ញុំបានក៏សូមស្រ័យសួរអលោកយមធិយមជាដែរជាមុនសិនអរឡើយមកយើងធ្វើយើងទៅដែរតោះលោកទៅទីណាហើយណាលោកណាខ្ញុំបានបានហើយពុទ្ធាបដាការថតផ្កាស្លាផ្លែឈើទាំង36មុខមានមនុស្សពាន់ឆ្លាក់ពាន់ឆ្លាក់បកស្លាកសែងសម្រាប់មកធ្វើកិច្ចស្ដេចដំណឹងគុលវិបាមហាទេពមហាមន្ត្រីគុនត្រីទៅតាមផ្លូវច្បាប់ទម្លាប់ទៅតាមប្រពៃណីអញ្ចឹងមកអរលោកក៏នៅខាងក្នុងសូមអរលោកឆ្លើយណាលោកណាអឡូបាទបាទខ្ញុំបាននៅខាងក្នុងបាទតាមត្រូវបាទទៅខាងក្រៅឃើញថាអរលោកអ្នកផ្លូវចៅមហានៅបានតំណងយើងជំនុំជន្ទៈរបស់ផលទីបដាការស្នាកំណត់មកទាំងពិភពសបុកស្រុកសម្បូរនគរព្រះនិព្វានទីកងនេះឯណោះបាទបាននាំនៅស្នាផងមនុស្សពាន់ស្នាដកស្នាកន្លែងថខការស្នាផងរោងពេមទាំងបាយឈើទាំង36មុខបាទរៀបចំដាក់ទឹកតាមជាជួរបាទដើម្បីចែកជាស្ដីដល់គុណលោកឯកមហាទេពមហាមន្ត្រីយើងខ្ញុំតែខ្ញុំបានបន្តអនុញ្ញាតឲ្យអស់លោកចូលទៅទេណាបានចិត្តខ្ញុំបានចង់ឲ្យអស់លោករាប់បានរបងមាសរបងប្រាក់របងដំរីរបងទី3របស់លោកមេបាយើងខ្ញុំសិតទៅអនុញ្ញាតឲ្យអស់លោកចូលទៅសិនទីជ្រាបបានជ្រាបហើយណាលោកណាដូច្នេះខ្ញុំបានក៏សុំពឹងពលរកអស់លោកអ្នកភ្លេងអ្នកមានល្អក៏ព្រោះឈ្មោះរបស់អស់លោកតែងតែរៀងបាទរាប់បាទអំពីដល់របងមាសរបងដំរីរបងទី3ជួយរបាជាស្ដាប Thank you.
សិស្សទៅជួបទៅជួបទៅជួបThank you.
ជិតលោកបបាចិត្តនេះសុភកោតនទីចិត្តរលបានលោកអ្នកផ្លូវចំហាបន្តកិច្ចការលើកផ្លូវជិះជិះលោកបបាយ៉ាងណាសូមអញ្ជើញតាមការគោរពសិង្គមជិះបាទបាទអរគុណណាស់មកតអំពីអ្នកផ្លេងលោកបានរອບកិច្ចការបណ្ឌិតផ្លៃជើបាទផ្លាតែ36មុខបាទបាទរៀបចំដាក់ទុកនៅមុខវាដាបេដាសូមឲ្យលោកឪពុកអ្នកម្ដាយពេចប្រមាណមើលតែគ្រប់គ្រាន់នឹងបបិញលក្ខណ៍ប្រពន្ធស្រីដែរឬទេបាទអញ្ចឹងលោកបបាពេចប្រមាណមើលបាទអញ្ចឹងក៏សូមឲ្យបាទកំភ្លេចបបិញនេះយើងបានលើកជូនលោកបបាដើម្បីពេចប្រមាណមើលទៀតបាទកំភ្លេចអាំងប៉ាវ100ដុល្លារមួយខានទៀតបាទព្រោះថាថ្ងៃនេះសុភ័យបាទចាយលុយដុល្លារច្រើនណាស់ទៀតបាទអញ្ចឹងលោកមេបាបាទឥឡូវនេះត្រង់អ្នកព្រៃយើងខ្ញុំបានរកកិច្ចការបណ្ឌិតផ្លៃឈើបាទជួយលោកមេបាហើយចឹកក៏សុំលោកពេជ្រតរនៅតែគ្រប់គ្រាន់ដែរទេទាំងថាគ្រប់គ្រាន់ហើយទេណាបាទចឹកក៏សុំឲ្យអ្នកព្រៃយើងខ្ញុំបាទលើកជូនលោកមេបាតែម្ដងព្រមទាំងភ្ញៀវកិត្តិយសនិងធ្វើដំណើរទៅជួបគុំកំឡុងទទួលការស្លាព្រមទាំងត្រប់មកវិញបាទលើកការស្លាជូនទៅលោកមេបាដើម្បីជិះបាទបញ្ជាក់ថាគំរូនេះបាទអរគុណអរលោកជាខ្លាំងណាស់ទីណាសូមអរលោកបាទប្រកបកិច្ចការរុស្ស៊ីទទួលទានទីចិត្តទៅវិញទីជុំចម្ការបានសេចក្តីសុខចាប់ពីពេលនោះតទៅហើយអរលោកបាទបាទភ្ញៀវកិត្តិយសបាទមានចំណាប់អារម្មណ៍នឹងការតបតែងគម្រោងជាមួយនឹងសម្អាងការស្រីមុខផ្សារព្រំបាទដែលមានបាទទឹកជីងថតវីដេអូសំឡេងភ្លេងខ្មែរអាចារ្យចុងភៅភ្នំមជ្ឈមតែម្ដងបាទតែងបុរាណចុងបុរាណសម័យចុងសម័យតែម្ដងថាតែងទៅស្អាតធ្វើឲ្យគុណកំឡោះរួមជើរួមជួក្នុងអរាក្រលែកមើលទៅភក្ត្រារបស់កូនស្រីស្រស់បំចាំទៅ
ប្រូពីអ្នកមកលើកទៅលើកពូទេលើកពូទេអូយអីគេអីគេដល់បានបាយទៅហើយយើងមកបាយយើងមកបានសូមអញ្ជើញបានហើយអ្នកតាមេតាសូមទុកផ្លែឈើសម្រាប់